អូតសួយតសួយឯងមានដឹងអត់ឥឡូវខាងមន្ត្រីនគរបាលគេជំរឿនសត្វឆ្កែគេថាសួរឯងមានចិញ្ចឹមសត្វឆ្កែអត់ វាមិនដែលទេអាខំអាណាជំរឿនសត្វឆ្កែមិនទេអាយជំរឿនសត្វឆ្កែយកសត្វឆ្កែធ្វើអីធ្វើជាជន់ឆ្កែមែន អីតសួរឯងអត់ដឹងគេជំរឿនសត្វឆ្កែគេសួរឆ្កែឈ្មោះអីគេថាសួរឯងមានចិញ្ចឹមសត្វឆ្កែប្រហែលឈ្មោះអីខ្លះពណ៌អីខ្លះតសួរឯងអត់ដឹង យ៉ាដល់ចឹងអញចង់ទៅសើចអាខំអាវាមិនដែលអាណាគេជំរឿនមកទិអានេះលឺសូរគេជំរឿនមនុស្សឯងជំរឿនសត្វឆ្កែអាឯងដឹងពីណាមកអាហាហាអញដល់ចឹងចង់សើចទេអាឯងក៏បាច់មកកុហកអញអាខំ តែស្វ័យបើគេល្បីពេញ Facebook បណ្ដាញសង្គមបីគ្រប់គ្នាទៅសួរឯងអត់ដឹងទៅសួរឯងដែរបើកមើលអា Facebook ទេអី អូឯងឈឺក្បាលអាខំអាកាលពីមុនលឺអត់មានអភិរក្សហ៊ីងអភិរក្សសត្វហ៊ីងដល់ឡូវមកជំរឿនសត្វឆ្កែមកទៀតអាប្លែកប្លែកដល់ប្រទេសខ្មែរយើងអាខំអា អេខ្ញុំបានបើក Facebook ទៅវាឃើញគេប្រកាសក្តែងក្តែងថាជំរឿនសត្វឆ្កែហើយផ្ទះហ្នឹងមានចំសត្វឆ្កែប្រហែលឆ្កែហ្នឹងឈ្មោះអីខ្លះមានពណ៌អីខ្លះអញ្ចឹងញីប្រហែលឈ្មោះប្រហែលអញ្ចឹងទៀតណា ដល់ពេលធ្វើអញ្ចឹងទៅអាខំអាពេលឆ្កែនឹងងាប់ទៅត្រូវទៅចុះជីវិតមូលនភាពដែរមែនណាហើយឆ្ងល់ដល់អាប្រទេសយើងអាដូចប្លែកប្លែកប្លែកច្រើនណា អេប្រហែលជាត្រូវអញ្ចឹងឯងតែស្រួយមើលទៅព្រោះអីមានក្នុងបញ្ជីជំរឿននេះត្រូវពេលឆ្កែងាប់ទៅត្រូវតែមានក្នុងបញ្ជីមរណភាពដើម្បីដកឈ្មោះសត្វឆ្កែនឹងចេញវិញអញ្ចឹងខ្ញុំលាសិនណាទៅស្រួយស្ដាប់យូរយូរទៅឈឺក្បាលខ្ញុំប្រយ័ត្នដើរប្រាប់អ្នកភូមិទៀតឲ្យដាក់ឈ្មោះឆ្កែឲ្យអស់សំណុកគេជំរឿន អើយអាដល់កអាជំរឿនតាំងពីសត្វឆ្កែឡើងទីទៀតសត្វមន់គេជំរឿនណាឆ្មាសត្វឆ្មាអីទៀតក៏ដាក់ជំរឿនដែរអញ្ចឹងហ៎អូយឈឺក្បាលនៅនេះទៅហើយ bye bye.